Cambodia on Monday broke ground for the construction of a bridge across the Basic River in the southern part of the capital, Phnom Penh, with funds from China. The ceremony was presided over by Cambodian Prime Minister Hun Manet and Chinese Ambassador to Cambodia Wang Wentian, and attended by officials, local authorities, residents, and students. The bridge, measuring 845.7 meters in length and 27 meters in width, along with an 804.3-meter connecting road, will be built by the Shanghai Construction Group under China's concessional loan and is expected to be completed in 42 months. នៅពេលដែលមានគម្រោងស្ពានថ្មីមួយនេះគឺល្អប្រសើរមែនទែនសម្រាប់ដល់ប្រជាពលរដ្ឋដែលរស់នៅតំបន់នេះព្រោះកន្លងមកមានការកកស្ទះច្រើនក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរខ្ញុំពិតជាខ្លាញ់អំណរគុណដល់មិត្តចិនដែលលោកតែងតែជួយគាំទ្រដល់ប្រទេសកម្ពុជាយើងជួយហើយជួយទៀតជួយដល់គ្មានសំណងចឹងគម្រោងស្ពាននេះគឺមានសារៈប្រយោជន៍ខ្លាំងណាស់សម្រាប់ទាំងរូបខ្ញុំទាំងប្រជាពលរដ្ឋទូទៅទាំងអស់ដែលប្រើប្រាស់ស្ពាននេះដើម្បីធ្វើចរាចរណ៍ងាយស្រួលកាត់បន្ថយពេលវេលានៃការធ្វើដំណើរស្ទះចរាចរណ៍អីផ្សេងៗទាំងអស់នេះបាទដែលធ្វើឲ្យយើងមានការអភិវឌ្ឍសេដ្ឋកិច្ចយើងកាន់តែល្អប្រសើរជាងបាទពេលមុនមកគឺចំណាយពេលយូរហើយព្រោះត្រូវការវៀងទៅខាងស្ដាំឬក៏អ្នកខាងលិចនេះវៀងទៅខាងឆ្វេងទៅស្ពានក្បាលថ្នល់អីអញ្ចឹងអាចប្រើពេលយូរ